ទូទួសជនជាទីគោរពប្រជាពលរដ្ឋរស់នៅក្នុងស្រុករមីហែកខេត្ត ពលគឺមួយដើមធ្លាប់បានតម្លៃ3000ដុល្លារមក 2500 trên ban dịch đến từ đo tầm đố gặp mà tịch bàn thời xa sớm mới rồi không sao những cái môn tình đó phạm phòn hay dựng đó tình đó buồn phòn nâng đàm thông à hay là về lời cái tình đó bị phòn phạm thông ពលរដ្ឋបានបន្ថែមថាដើមឫស្សីពេញពងដែលថយចុះតម្លៃនេះដោយសារតែនៅប្រទេសវៀតណាមនោះគឺហាក់នៅត្រឹងសេដ្ឋកិច្ចមិនដំណើរការល្អប្រសើរនោះទេហើយធ្វើឲ្យកសិករវៀតណាមដែលធ្លាប់តែយកដើមឫស្សីពេញពងធ្វើគ្រឿងសង្ហារឹមផ្សេងៗលក់លើទីផ្សារនោះក៏ថាហាក់បីដូចជាទីផ្សារនៅត្រឹងអញ្ចឹងហើយបានជាតម្លៃនឹងថយចុះច្រើនហើយ ដើមផ្សេងពេញពួងនេះភិជ្រើនមកពឹងផ្អែកទៅលើទីផ្សារវៀតណាមតែប៉ុណ្ណោះហើយគណៈដែលកន្លងមកអ្នកដាំដើមផ្សេងពេញពួងក្នុងមួយហិកតាជាមធ្យមបានចំណូលក្នុងមួយឆ្នាំបានប្រមាណជាង10លានរៀលប៉ុន្តែសពថ្ងៃនេះដោយសារតែដើមផ្សេងពេញពួងនឹងថយចុះច្រើនតម្លៃនោះចឹងអាចមិនដឹងថាឆ្នាំនេះបានតម្លៃប្រមាណទេតែពួកគាត់រំពឹងថានឹងមានសេដ្ឋកិច្ចប្រសើរឡើងដូចការឆ្នាំមុនឆ្នាំមុនហើយបើសិនណាជាអូមីក្រុង នឹងបានថប់ថយទៅនឹងមានទីផ្សារនឹងល្អឡើងវិញខ្ញុំបាទចាប់រឿងភានអិនធ្វើស្គីរាយការណ៍ពីស្រុកពីហែកខេត្តស្វាយរៀង